ធនាគារអាមេរិកព្រមមានពីការធ្លាក់ចូលក្នុងវិបត្តិនានដែលអតិផលណាប៉ះពាល់ដល់អ្នកប្រើប្រាស់និងភាគហ៊ុនក៏ធ្លាក់ចុះផងដែរធនាគារធំៗមួយចំនួននៅសរណេកកំពុងប្រឈមមុខនឹងវិបត្តិកាន់តែអាក្រក់ឡើងនៅឆ្នាំក្រោយនេះគណៈដែលអតិផលណាបានគម្រាមគំហែងដល់តម្រូវការរបស់អ្នកប្រើប្រាស់ស្របពេលដែលភាគហ៊ុនរបស់ធនាគារទាំងនោះក៏បានធ្លាក់ចុះជាបន្តបន្ទាប់ផងដែរ នេះបតាមនយោបាយប្រតិបត្តិមួយចំនួនបានអាងការពីថ្ងៃទី6ខែធ្នូតាមរយៈកិច្ចស ም ភ ih ជាមួយនឹងសាព័រមានអន្តរជាតិធំធំជាច្រើនក្រុមការងារខេមបូឌីសលំអិតនឹងនេះបន្តទៅ និញយុទ្ធប្រតិបត្តិធន ieg วินัยយោគ JP Morgan Chase & Co. លោក Jamie Dimon បានប្រាប់ទូរទស្សន៍ CNBC ថាអ្នកប្រាស្រស់ក្នុងក្រុមហ៊ុននៅមានស្ថានភាពល្អប៉ុន្តែបានក៏សមគាល់ថាស្ថានភាពល្អនេះប្រហែលជាមិនមានរយៈពេលយូរនោះទេដោយសារសេដ្ឋកិច្ចធ្លាក់ចុះនិងអតិផរណាបំផ្លាញអំណាចចាយវីរបស់អ្នកប្រាស្រស់លោក Dimon បានបន្តថាកត្តាទាំងនោះអាចនឹងបន្តិចបងអាកសេដ្ឋកិច្ចយ៉ាងងាយនិងអាចបង្កឲ្យមានវិបត្តិសេដ្ឋកិច្ចកម្រិតស្រាលរហូតដល់កម្រិតធ្ងន់ដែល ប្រជាជនកំពុងតែប្រួយបារំនយោបាយបរដ្ឋបតនេយា JP Morgan-Stanley នេះបានអះអាងទៀតថាអ្នកប្រើប្រាស់នៅអាមេរិកមានប្រាក់សន្សំចំនួន1.5ទ្រីលានដុល្លារពីកម្មវិធីសន្សំប្រាក់ក្នុងសម័យជំងឺ Covid ប៉ុន្តែប្រាក់នោះអាចនឹងចាយអស់នៅពេលណាមួយនៅពេលកੰដាលឆ្នាំ2023ជាមួយនេះធនាគារកណ្ដាលរបស់អាមេរិកក៏នឹងអាចនឹងផ្អាកដំឡើងអត្រាការប្រាក់ពី3ទៅ6ខែផងដែរបន្ទាប់ពីបានបង្កើនអត្រាការប្រាក់ Goal ដល់5%ប៉ុន្តែអត្រាប្រាក់ នោះប្រហែលជាມັນគ្រប់គ្រាន់ទេក្នុងការទប់ស្កាត់អត្យប្រណាកុំឲ្យកើនខ្ពស់ធានាគេកណ្ដាលអាមេរិកกลับពីខែមុនបានដំឡើងអត្រាការប្រក골0.75%ជាប់ជជប់គ្នាក្នុងអំឡុងពេលកិច្ចប្រជុំទៀងបួនលើករបស់ខ្លួនធ្វើឲ្យអត្រាការប្រក골ឡើងដល់ចន្លោះពី3% 75%ដល់4%ប៉ុន្តែធន ieg ានេះក៏បានបង្ហាញពីក្តីសង្ឃឹមដែលថាវានឹងផ្លាស់ប្ដូរទៅជាការដំឡើងតេចជាងមុននៅក្នុងកិច្ចប្រជុំរបស់ខ្លួននៅពេលក្រោយៗទៀតភាគហ៊ុនរបស់ធន ieg ាធំៗមួយចំនួនបានធ្លាក់ចុះយ៉ាងខ្លាំងនៅថ្ងៃទី7ខែធ្នូនេះបន្ទាប់ពីធន ieg ាអាមេរិកកម្ពុលកម្ពុលមួយក្រុមបានគូបញ្ជាពីហានីភ័យសម្រាប់សេដ្ឋកិច្ចធន ieg ា Bank of America នៅ អាមេរិកបានធ្លាក់ចុះភាគហ៊ុនជាង4%ហើយធនាគារ Goldman Sachs Group Inc និងធនាគារ Morgan Stanley គឺនីមួយៗបានធ្លាក់ចុះភាគហ៊ុនជាង2%ចំណែកឯធនាគារ Citi Group Inc បានធ្លាក់ចុះជាង1%នាយកប្រតិបត្តិធនាគារ Bank of America គឺលោក Brian Moynihan បានប្រាប់វិនិយោគិននៅក្នុងសន្និសីទហិរញ្ញវត្ថុរបស់ Goldman Sachs ថាការស្រាវជ្រាវរបស់ធនាគារនេះបានបង្ហាញពីកំណើនអវិជ្ជមាននៅឆមាសទី1ឆ្នាំ2023ប៉ុន្តែការធ្លាក់ចុះនោះនឹងមានកម្រិតស្រាលចំណែកលោក David Solomon នាយកប្រតិបត្តិក្រុមហ៊ុន Goldman Sachs បាននិយាយនៅក្នុងសន្និសីទនេះដែរថាកំណើនសេដ្ឋកិច្ចកំពុងធ្លាក់ចុះហើយពេលលោក ជាជាមួយអតិថិជនរបស់ក្រុមហ៊ុននេះគឺពួកគេមើលទៅដូចជាប្រយ័ត្នខ្លាំងណាស់ហើយថានៅក្នុងវិស័យធនធានាទីផ្សារការងារនៅតែតັ້ງតែងគូឲ្យភ្ញាក់ផ្អើលចំពេលដែលស្ថានភាពស្ថិតនៅក្នុងភាពមិនច្បាស់លាស់បែបនេះធនធានាមួយចំនួនក៏បាននឹងក compong មានផែនការកាត់បុគ្គលិកជាបន្តបន្តផងដែរ